គ្រប់គ្នាតែស្ងាប់តាំងពីគល់ងារហូតដល់ចាស់សូម្បីតែសត្វក៏ស្ងាត់ប៉ុន្តែហេតុអីបានជាយើងស្ងាត់គ្មាននរណាម្នាក់នឹងច្បាស់ពីហេតុផលនេះនោះទេចុះបងប្អូននឹងថាហេតុអ្វីពេលស្ងាត់យើងហូរទឹកភ្នែកទេឥឡូវសិតឆ្លើយជាមួយបង1មកពីងងុយគេង2ផ្សាភ្នែក3មកពីក្រពេញទឹកភ្នែកជំរុញឆ្លើយរួចហើយមែនទេតោះមួយណាត់ជាចម្លើយត្រឹមត្រូវមើលទឹកអស់គ្នានៅក្នុងត្របកភ្នែកនីមួយៗរបស់មនុស្សយើងមានក្រពេញទឹកភ្នែកដែលវាជាកន្លែងសម្រាប់ទឹកភ្នែកហូរចេញមកនៅពេលស្ងាត់យើងកំពុងជំរុញឲ្យសាច់ដុំមុខរបស់យើងច្របាច់ទៅក្រពេញទឹកភ្នែកបណ្ដាលឲ្យទឹកភ្នែកចេញមកបន្តិចដែលធ្វើឲ្យយើងមើលទៅដូចជាយន្តចឹង